ពិន្ទុឆាយទេគឺយើងទៀមទាប្រកួតឲ្យអស់ពីសមត្ថភាពនៅលើសង្វៀនឥឡូវនេះយើងនឹងសួរពីចំណាប់អារម្មណ៍របស់លងចិនលងចិនក្នុងឱកាសចូលឆ្នាំប្រពៃណីជាតិខ្មែរបានធ្វើដំណើរកំសាន្តទៅណាខ្លះបងនៅដេកនៅក្លឹបបងនៅលេងនៅក្លឹបនៅរាជធានីភ្នំពេញនៅក្លឹបនៅយាមក្លឹបនៅយាមក្លឹបអត់បានទៅណាទេគេទៅអស់លេងហ៎គេមិនរួមជិបគេទៅលេងផ្ទះខ្ញុំគេទៅលេងផ្ទះយើងនៅក្នុងក្លឹបចាំក្លឹបទៅចុះកាការវិញបាទឱកាសចូលឆ្នាំខ្មែរបានធ្វើដំណើរកំសាន្តទៅណាបងអត់បានដើរហ្មងបាទអត់បានដើរទេបាទប្រហែលនៅណាដែរហាត់បដាលបាទហាត់បដាលនៅស្រុកកំណើតឬក៏នៅភ្នំពេញនៅស្រុកកំណើតបាទហាត់នៅស្រុកកំណើតណាបាទប្រកាការហើយនឹងឡងចិនប្រយោគពេលនៃការប្រកួតនៅក្នុងសង្វៀនទូទៅបាយ័នយើងចង់ដឹងចំណាប់អារម្មណ៍អ្នកទាំងពីរមើលថាអ្នកគ្រប់គ្រងអ្នកទាំងពីរបើតាមខ្ញុំព្យាករទៅឃើញមហាសាដូចគ្នាក៏ប៉ុន្តែអ្នកទាំងពីរកំពុងតែមានអំណួតដែរថាខ្សែក្រវ៉ាត់គឺរបស់ខ្ញុំខ្សែក្រវ៉ាត់គឺរបស់ខ្ញុំប៉ុន្តែយ៉ាងណាការកាត់ក្តីនៅលើសង្វៀននឹងឈានចូលមកដល់សប្តាហ៍ក្រោយហើយមិនអញ្ចឹងទេបាទសួរកាកាមុនតាកាកាមានចំណាប់អារម្មណ៍យ៉ាងណាពេលដែលមានទស្សនិកជនគាំទ្រច្រើនទាំងក្នុង Facebook ទាំងនៅបណ្ដាញសង្គមផ្សេងៗទាំងនៅតាមបណ្ដាព័ត៌មានផ្សេងៗថាចង់ឲ្យយើងខ្លាយជាម្ចាស់ខ្សែក្រវ៉ាត់នេះបាទក្នុងនាមយើងដែលមានការគាំទ្រយ៉ាងច្រើនសម្បំបំផុតនេះយើងមានទឹកចិត្តអង្អាចដើម្បីជម្រាបជូនដល់អ្នកគាំទ្រយ៉ាងម៉េចដែរបាទអរគុណបាទបាទអរគុណដល់ទស្សនិកជនដែលគ្រប់គ្រងខ្លួនយើងបាទប្រឧបមាថាយើងនឹងខ្លាចទៅជាម្ចាស់ខ្សែក្រវ៉ាត់គាត់រំពឹងថាយើងនឹងខ្លាចទៅជាម្ចាស់ខ្សែក្រវ៉ាត់ហ្នឹងឯងបាទប្រចាំពោះទស្សនៈយើងវិញយើងគិតយ៉ាងម៉េចដែរចំពោះការមានជំនឿចិត្តរបស់ទស្សនិកជនរបស់យើងដែលគ្រប់គ្រងយើងនេះមិនធ្វើឲ្យបងប្អូនខកបំណងទេបាទតែដែរជូនកាកាវិញបងប្អូនគាត់មិនធ្វើឲ្យបងប្អូនខកបំណងទេចុះចំពោះទស្សនៈរបស់ឡុងចិនទៅវិញឡុងចិនបាទមានអារម្មណ៍យ៉ាងណាដល់ពេលដែលអ្នកគ្រប់គ្រងរបស់យើងគេកំពុងតែព្យាករថាយើងនេះនឹងខ្លាចទៅជាម្ចាស់ខ្សែក្រវ៉ាត់មួយរូបដែរណាប្រាក់ចំពោះអារម្មណ៍របស់យើងវិញយើងគិតយ៉ាងម៉េចបើគេព្យាករមុនការប្រកួតមកដល់ទៅទៀតខ្ញុំខំប្រឹងប្រែងយកខ្សែក្រវ៉ាត់ឲ្យបានបាទខំប្រឹងប្រែងយកខ្សែក្រវ៉ាត់ឲ្យបានណាប្រែយ៉ាងណាក៏ខ្ញុំក៏មានមោទនភាពដែរតែខ្ញុំមិនហ៊ានព្យាករថាអ្នកទាំងពីរនេះតើអ្នកណានឹងម្ចាស់ខ្សែក្រវ៉ាត់ទេប្រែចង់ដឹងបន្តទៀតថាការប្រកួតកន្លងទៅវិលជុំនៅក្នុងសង្វៀនគូបតាអ្នកទាំងពីរជួបតែជាមួយបរទេសទេមិនអញ្ចឹងហ៎បួនប្រកួតកន្លងទៅវាយជាមួយបរទេសវាយដួលគៀតនៅលើសង្វៀនទាំងអស់ទាំងកាកាទាំងឡុងចិនក៏ប៉ុន្តែអ្នកទាំងពីរមាននឹកស្មានទេថាការប្រកួតចូលទៅវគ្គពាក់កណ្ដាលបែបប៉ុនឬក៏វគ្គបែបប៉ុនអ្នកទាំងពីរនឹងអាចគិតថាខ្មែរប៉ះខ្មែរទេមើលទៅពីកាកាប្រកួតដំបូងយើងមានបានគិតទេថាអាចខ្មែរប៉ះខ្មែរឬក៏ខ្មែរប៉ះថៃកាដំបូងខ្ញុំស្មានថាខ្មែរប៉ះខ្មែរថាដល់ពេលគេយកអញ្ចឹងខ្ញុំបាទអត់ដែរតើបងយើងគិតថាខ្មែរប៉ះខ្មែរដែរហើយជួយពួកកាកាវិញមិនគិតបីដែរដូចជាគ្នាបាទបាទគិតថាខ្មែរបានប៉ះខ្មែរដែរប្រមូលហេតុហ្នឹងមិនគិតថាខ្មែរប៉ះខ្មែរដែរយើងគិតថាថៃនឹងយើងស្រួលស៊ីឬមិនគឺថៃគាត់ចាញ់ច្រើនអ្នកពេលបាទមុននឹងប្រកួតយើងដឹងថាគេចាញ់ហ្មងឬមិនបាទបាទចំពោះឧបសគ្គវិញកីឡាករថៃ4រូបបាទយើងគិតថាអ្នកទាំង4អ្នកហ្នឹងគឺអ្នកណាជាអ្នកឧបសគ្គរបស់គេរបស់កាកាហ្នឹងលាវបានអូកីឡាករឡាវហ៎ចុះឡងចិនវិញឡាវដែរគាត់ថាឡាវដែរប៉ះអ្នកទាំងអស់គ្នាបានឆ្លងឧបសគ្គរួចទៅហើយប៉ះខ្ញុំចង់សួរអ្នកទាំងពីរវិញក៏ប្រឡងទៅសម្រាប់ការប្រកួតគុនខ្មែររបស់យើងនៅក្នុងស្រុកខ្មែរក្តីអ្នកទាំងពីរធ្លាប់បានប៉ះគ្នានេះពីមុនមកអត់អត់ដែរប៉ះតែម្ដងបាទបាទឡងចិនក៏មិនដែរវាយជាមួយកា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 ក៏មិនដែរប៉ះមួយឡងចិនសម្បីតែម្ដងបាទបាទនៅក្នុងស្រុកខ្មែរយើងអត់ដែរសម្បីតែម្ដងតែម្ដងមែនទេបាទបាទប្រជាជាអ្វីដែលយើងរំពឹងថាអ្នកទាំងពីរនឹងមកជួបគ្នានៅសប្តាហ៍ក្រោយនេះ
ជាទស្សនៈផ្ទាល់ខ្លួនរបស់អ្នកទាំងពីរនឹងមានការបដិញ្ញាចិត្តយ៉ាងណាចំពោះទស្សនិកជនដែលគ្រប់គ្រងម្ខាងដូចគ្នាហើយនឹងមកជួបគ្នាលើកដំបូងហើយក៏ជាលើកផ្ដាច់ព្រាត់ដែរដើម្បីយក6,000ដុល្លារនឹងខ្សែក្រវាត់របស់គូវតាបាទតែយើងមានទស្សនៈអារម្មណ៍យ៉ាងម៉េចដែរដើម្បីមកជួបគ្នាវគ្គផ្ដាច់ព្រាត់នេះខ្ញុំនឹងប្រឹងប្រែងអីអស់ពីលទ្ធភាពបាទបាទប្រឹងប្រែងអស់ពីលទ្ធភាពជួបជាមួយលោកចិនវិញខ្ញុំនឹងប្រឹងប្រែងអស់ពីសមត្ថភាពដែរបាទទស្សនិកជនជាទីមេត្រីប្រអ្នកទាំងពីរសិតតែប្រឹងប្រខាងខៀវខាងកាកាក៏ប្រឹងខាងលងចិននេះក៏ប្រឹងដែរប្រប្រឹងដូចគ្នាប៉ុន្តែអ្វីដែលជាការប្រកួតនឹងឈានចូលមកដល់សប្តាហ៍ក្រោយហើយតែយើងនឹងស្គូពួកគាត់បន្តទៀតថាកីឡាករយើងគិតថាឡាវដែលសំខាន់ចុះយើងមានគិតទេថាបើសិនជាដល់វគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ឬក៏វគ្គផ្ដាច់ព្រាត់ប្រយ័ត្នមកជួបគ្នា2នាក់អញ្ចឹងតល់មុខគ្នាយើងគិតថា2នាក់ហ្នឹងជាឧបសគ្គទេបាទមិនថាលងចិនហើយនឹងកាកាដល់លើជួបគ្នាបាទឧបសគ្គឧបសគ្គហ៎បាទប្រឧបសគ្គយ៉ាងម៉េចឥឡូវចំពោះលងចិនហ្នឹងគិតថាកាកាឧបសគ្គដែរមែនទេប្រឧបសគ្គយ៉ាងម៉េចតែគាត់ក៏ល្អខ្ញុំក៏ល្អអញ្ចឹងតែដៃជូនមួយបងប្អូនបាទប្រយ័ត្នល្អគាត់និយាយល្អមិនអាចខ្ញុំសួរតន់ប្រគាត់ក៏ល្អខ្ញុំក៏ល្អដែរមិនអញ្ចឹងហ៎បាទប្រកាកាវិញវាធ្លាប់បានគិតសម្បោសម័យថាថ្ងៃផ្ដាច់ព្រាត់មកជួបជាមួយលោកចិនហ៎មិនដបងអត់បានគិតទេបាទមិនដបងអត់បានគិតទេមូលហេតុដែរដែលគាត់អត់បានគិតគឺមិនដបងគិតថាមានអ្នកខ្លាំងច្រើនអូមានអ្នកខ្លាំងច្រើនប្រាក់ក្នុងចំណោមគាត់ក៏អាចបានគិតថាមកជួបគ្នាដល់វគ្គផ្ដាច់ព្រាត់ដែរមែនទេបាទប៉ារៀងគិតថាម៉េចចំពោះលោកចិនវិញយើងគិតថាការប្រគួតរបស់គេកន្លងទៅក្បោក្បាច់ក្បាច់គុណខ្មែររបស់គេយើងមើលឃើញចំណុចខ្លាំងរបស់គេនៅកន្លែងណាដែលយើងអាចគិតថាប្រគួតឧបសគ្គនៅថ្ងៃ27ខាងមុខនេះល្អគិតល្អកែងបាទល្អកែងហ៎បាទចុះលោកចិនវិញវាគិតពីលើទស្សនៈរបស់កាកាវិញថាតើឧបសគ្គសម្រាប់កាកាមកលើយើងវិញថ្ងៃ27ដែលជួបនេះគេថាឧបសគ្គធំឬអីគេគាត់មានល្អខ្លះគាត់អន់ខ្លះដែរបាទប្រចាំខ្លាំងរបស់គាត់កន្លែងណាមានដឹងនៅខ្ញុំមើលទៅតាមគាត់បានរឹងថាម៉េចតែម៉េចគាត់ខ្ញុំតាមខ្ញុំមើលទៅគាត់បានរឹងបាទរឹងប្រឹងអីរឹងដៃរឹងចង្កងគាត់ចំហគាត់រឹងបាទចំហគាត់រឹងបាទយ៉ាងណាយើងនៅមានសង្ឃឹមនិងមានមោទនភាពអំណួតជាកលលើខ្លួនឯងទេអាចសង្ឃឹមប្រមាណ200%សម្រាប់ការប្រកួតនៅសប្តាហ៍ក្រោយនេះខ្ញុំសង្ឃឹម75%បាទ75%បាទប្រហែល25%ទៀតចុះកាកាវាសង្ឃឹមប្រមាណ%សម្រាប់ការប្រកួតនៅថ្ងៃ27ខាងមុខនេះ80%បាទ80%លើ500ទៀតដែរអបអរសាទរសិលិកជនមានដឹងថាវិការរបស់ក្រុមហ៊ុនគូបូតាឧបត្ថម្ភសម្រាប់ជ័យលេខ2លេខ1ប្រអ្នកទាំងពីរមាន3000ដុល្លារក្នុងកប៉ៅឯណា3000ដុល្លារដូចគ្នាប្រចាយគ្នាអត់ដាច់ឯណាបាទកាកាក៏មាន3000ដុល្លារប្រលងចិនក៏មាន3000ដុល្លារដូចគ្នាក៏ប៉ុន្តែអ្នកទាំងពីរត្រូវវាយយក6000ដុល្លារប្រហែល3000ទៅបោះចោលណាប៉ុន្តែបើចាញ់យើងបានតែ3000កំពុងតែគ្រប់គ្រងនឹងទេមិនអញ្ចឹងទេបាទបាទឥឡូវយើងចង់ដឹងថាមតិរបស់យើងសម្រាប់ទស្សនិកជនទៅវិញក្នុងនាមអ្នកបដារលោកក្រៅរបស់ព្រះរាជាណាចក្រកម្ពុជាដែលមានការបដិញ្ញាចិត្តយ៉ាងណាហើយនឹងមានសំណុំពរអ្វីទៅកាន់ទស្សនិកជនក៏ដូចជាមន្ត្រីរបស់សហព័ន្ធបដាលគុណខ្មែររបស់យើងមុនព្រឹត្តិការណ៍មកដល់មកកាកាចាប់ផ្ដើមមុនគេបងប្អូនសូមបងប្អូនជួយគ្រប់គ្រងខ្ញុំផងបាទបាទជួយគ្រប់គ្រងកាកាផងបងប្អូនទៀតឯងគ្រប់គ្រងគាត់ផងបាទបាទប្រឡងចិនវិញបាទលោកចិនខ្ញុំសូមអរគុណបងប្អូនជ
ប្រជាជនខ្មែរទាំងអស់ដែលបានគោរពខ្ញុំហើយសូមអរគុណក្រុមហ៊ុនគូវតាដែលបានឲ្យខ្ញុំចូលលេងចូលបដាល់អូនចូលបដាល់ប្រមលេងហ្គេមទេឃើញអង្គុយតែលេងហ្គេមបាទឥឡូវចេះរមៀតមកសំណួរពីសំណួររៀតមុននឹងព្រឹត្តិការណ៍មកដល់ធម្មតាការប្រកួតនឹងចាប់ផ្ដើមមានអត់មានស្មារតីណាអត់មានស្មារតីឈ្នះមានអ្នកចាញ់ម្នាក់ក្នុងចំណោមអ្នកទាំងពីរអ្នកហ្នឹងប្រកាសជាមានអ្នកឈ្នះហើយនឹងមានអ្នកចាញ់ឧបមាថាការប្រកួតទៅមានអ្នកចាញ់ម្នាក់ក្នុងចំណោមអ្នកទាំងពីរហ្នឹងណាបាទប៉ះចង់សួរអារម្មណ៍វិញបើសិទ្ធផលមកដល់ការប្រកួតចាញ់ក្នុងចំណោមអ្នកទាំងពីរមានម្នាក់ចាញ់ប្រះអារម្មណ៍អ្នកទាំងពីរគាត់មិនវិញបើសិនតែចាញ់ស្ដាយធ្វើម៉េចវើពីទោះបីខ្ញុំឈ្នះចាញ់ហើយបើយើងចង់ឈ្នះដូចគ្នាតែលោកគេល្អជាងយើងបាទប្រកាសការមិនវិញកាកាបើមិនបើសិនតែឧបមាថាអារម្មណ៍ដល់ថ្ងៃហ្នឹងវិញប្រហែលយើងត្រូវត្រៀមខ្លួនទៅហើយមិនអញ្ចឹងហ៎បាទយ៉ាងម៉េចទៅវិញធម្មតាបាទកីឡាមានឈ្នះមានចាញ់បាទធម្មតាមានឈ្នះមានចាញ់ណាទៀតជូនអរសាទរប្រហាមហាទៅថតឌឺគ្នាដាក់ Facebook ហ៎ប្រហែលតែស្ដាប់អារម្មណ៍តែមើលលូនយេប្រហែលតែឌឺហើយជេរគ្នាវាអឡមើលកីឡានាំមកនៅសុខភាពបាទណាប្រខ្ញុំសរសើរបងប្អូនទៅពីមិនខ្លាំងមែនទេប្រកីឡាក៏មានឈ្នះមានចាញ់ក៏ប៉ុន្តែការប្រកួតសប្តាហ៍ក្រោយអត់មានស្មារតីវាត្រូវមានស្មារតីមួយទៀតណាប្រជាជនពលអ្នកទាំងពីរអ្នកធ្វើម៉េចឲ្យមានសុខភាពមាំមួនសំខាន់បំផុតគឺសុខភាពប្រសុខភាពសប្តាហ៍ក្រោយមិនអំណោយផលហើយគឺចោលអស់ប្រចាញ់ដោយស្វ័យប្រវត្តិមិនអញ្ចឹងហ៎បាទអញ្ចឹងសូមជូនពលអ្នកទាំងពីរអ្នកឲ្យមានសុខភាពមាំមួនហើយការហ្វឹកហាត់គឺអាស្រ័យទៅលើគ្រូបង្វឹកទាំងពីរបើចង់ដឹងចំណាប់អារម្មណ៍របស់លោកគ្រូទៅវិញបាទលោកគ្រូបានបង្ហាត់ការការរាល់ថ្ងៃនេះមួយថ្ងៃប្រមាណម៉ោងបាទតែបង្ហាត់ល្ងាច2ម៉ោងព្រឹក1ម៉ោងបាទដូចសពដងដែរឬក៏បកកើនដូចសពដងបាទអត់មានបកកើនខែបកកើនអីទេណាបកកើនការរត់បកកើនការរត់ទៅណាប្រហែលមានបច្ចេកទេសអីលក្ខកំបាំងអីគេថាប្រសោកសៀតាមនឹងអញ្ចឹងទៅបាទប្រចាំណៃអ្នកគ្រូវិញបាទអ្នកគ្រូវិញបាទបកកើនឲ្យអត់ឲ្យចូលឆ្នាំអត់ឲ្យដើរផងអត់ណាប្រចាំនៅក្លឹបនៅប្រចាំប្រហែលមានលើកដាច់លើកអីទេហាត់ម្នាក់ឯងរត់ម្នាក់ឯងប្រជាទស្សនៈអ្នកគ្រូមានអារម្មណ៍យ៉ាងម៉េចដែរសម្រាប់អ្នកទាំងពីរអ្នកមកដល់វគ្គផ្ដាច់ប្រាត់ហើយថាវិការយ៉ាងមហាសាលរាប់ម៉ឺនដុល្លាររបស់គូបូតាណាបាទសម្រាប់ដល់វគ្គផ្ដាច់ប្រាត់សម្រាប់ក្រោយបាទរំភើបជួសតែម្ដងណាពេលលោកគ្រូវិញបាទមានអារម្មណ៍មិនដែរបាទខ្ញុំក៏រំភើបដែរមិនបាទមាននឹកស្មានថាកូនសិស្សខ្ញុំឆ្លងមកដល់វគ្គផ្ដាច់ប្រាត់បាទព្រោះអីក្លាកោបរទេសគេល្អល្អដែរបាទអរគុណទៀតដែរជួយលោកគ្រូទាំងពីរបាទយ៉ាងណាក៏ជួនពូលោកគ្រូទាំងពីរឲ្យមានសុខភាពល្អហើយពិសេសជួនពូដល់សុខធីហើយកាកាហើយនឹងឡុងចិននេះឲ្យមានកម្លាំងខ្លាំងក្លាអង្អាចធ្វើយ៉ាងណាប្រកួតឲ្យអស់សមត្ថភាពដែលលើសង្វៀនរបស់យើងសប្តាហ៍ក្រោយទឹកប្រាក់6000ដុល្លារសហរដ្ឋអាមេរិករបស់គូបូតាសម្រាប់ជ័យលីពីជើងឯកលេខ1 3000ដុល្លារសម្រាប់លេខ2ហើយ1000ដុល្លារនិង500ដុល្លារទៀតយើងមិនចាំបាញ់និយាយទេទុកឲ្យអ្នកចាញ់មកទទួលតែម្ដងទៅយ៉ាងណាក៏ឲ្យអ្នកទាំងពីរមានសុខភាពមាំមួនហើយក៏សូមជូនពរឲ្យការប្រកួតអ្នកទាំងពីរធ្វើយ៉ាងម៉េចហើយអស់ពីសមត្ថភាពនៅលើសង្វៀនទោះបីជាការប្រកួតវិលជុំឡុងចិនបានចំណាត់ថ្នាក់លេខ1ក្នុងពូលក៏ដោយកាកាបានចំណាត់ថ្នាក់លេខ2ក្នុងពូលក៏ដោយវគ្គខ្វែងអ្នកទាំងពីរនាក់ឈ្នះបរទេសហើយមកជួបគ្នានៅសប្តាហ៍ថ្ងៃទី27ខែមេសាឆ្នាំ2018សប្តាហ៍ក្រោយនេះហើយជាដំណឹងជួបមុខឲ្យអ្នកបដាល់កាកានិងឡុងចិនក៏សូមអំពាវដំណឹងនេះទៅកាន់បងប្អូនទូរទស្សនិកជនចូលរួមទស្សនានៅស្ទីបយោរបស់ទូរទស្សន៍បាយ័នស្ទឹងមានជ័យសប្តាហ៍ក្រោយឲ្យបានច្រើនកកចាប់ពីម៉ោង 19:00 នាទីគឺយើងនឹងធ្វើការផ្សាយផ្ទាល់ហើយដូច្នេះវេទិការបស់យើងដោយពេលវេលាខ្លីយើងសន្មតថាបញ្ចប់ការសួររបស់គាត់តែត្រឹមពេលនេះហើយយើងជូនពរទូរទស្សនិកជនឲ្យសូមអំពាវនាវឲ្យចូលរួមទស្សនានៅសប្តាហ៍ក្រោយឲ្យបានច្រើនកកយើងសូមពេលសម្រាប់ជួបម្ចាស់ឧបត្ថម្ភកម្មវិធីនេះសូមសម្ដែងទេដៃអបអរសាទរកាកានិងឡុងចិនបានកងរំបង